្ដៅកូកុកកូននាំប្រុសស្នេហ៍ចូលផ្ទះសំណាក់ដែលទើបតែសម្រាលកូនបាន2ខែម្ដាយចេញមកការពារកូននិងដៀលអ្នកផ្ដាល់ជំនួយថារោគតែអង្គច្រកឆ្នាំងខ្លួនឯងឲ្យតែស្រួលទៅកុំចេះដឹងរឿងគេច្រើនពេកបងប្អូនប្រកាសជាបានជ្រាមពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវស្ត្រីជាម្ដាយដែលកើតទុកមិនសុខចិត្តធ្វើឲ្យលោកគ្រូវិជ្ជបណ្ឌិតហៀងរតនាបានចេញមុខដាក់ចំចំត្រឡប់ទៅវិញចំពោះអ្នកជាម្ដាយដែលមិនចេះណែនាំអប់រំទូលមានព្រៀនប្រដៅកូនជាពិសេសនៅពេលដែលកូនកំពុងតែមានកំហុសហើយមិនរកវិធីសាស្ត្រដើម្បីធ្វើយ៉ាងណាបន្សាបកំហុសទេតែផ្ទុយទៅវិញម្ដាយចេញមកបង្កើតកំហុសកាន់តែធំអ្វីដែលសំខាន់គឺម្ដាយបានដៀលទៅកាន់អ្នកផ្ដាល់ជំនួយយ៉ាងធ្ងន់ធ្ងរបងប្អូនប្រកាសជាបានជ្រាបហើយទោះបីជាត្រូវគេជេរពេលនេះគឺទឹកចិត្តជាម្ដាយដែលយល់អារម្មណ៍មួយនេះច្បាស់ណាស់លោកគ្រូពេទ្យវិជ្ជបណ្ឌិតហៀងរតនាបានចេញសារស្រណោះម្ដាយក្រោយពេលដែលឃើញអូនតូច2ខែត្រូវបានកំព្រាម្ដាយចិត្តជាម្ដាយទោះបីជាកូនខុសត្រូវឬអាក្រក់យ៉ាងណាក៏ដោយក្តីតែក្តីស្រឡាញ់ការសន្តោសប្រុសប្រណីនៅលើកូនចំពោះកូនមានជានិច្ចទោះបីជាមួយនោះពិបាកយ៉ាងណាគឺស្អប់យ៉ាងណាអ្នកនឹងទៅតែជាមនុស្សដែលស្រឡាញ់អ្នកនោះផងដែរគឺជាម្ដាយពេលអ្នកខ្លាចទៅជាម្ដាយគេអ្នកនឹងយល់អារម្មណ៍មួយនេះកាន់តែច្បាស់ជាក់ជាមិនខានទទួលស្គាល់គាត់ចេញមកការពារកូនទាំងទទឹងងឹតងងល់ព្រោះថាយើងអាចមើលឃើញតាមរូបរាងនិងពាក្យសម្ដីរបស់គាត់ទៅដឹងហើយថាកម្រិតវប្បធម៌ចំណេះដឹងការគិតនិងរបស់គាត់កម្រិតណាតែនេះហើយគឺជាម្ដាយវាគឺជាកតាបកិច្ចដែលម្ដាយត្រូវតែធ្វើសម្រាប់កូនកូនគ្រប់រូបកូនអើយអ្នកណាដែលស្អប់កូនក៏ស្អប់ទៅតែកូនត្រូវចាំថាគឺកូននៅតែមានម្ដាយនៅចាំមើលថែកូនទាំងផ្លូវកាយនិងផ្លូវចិត្តកូនមិនល្អមកពីម៉ែទាំងស្រុងម៉ែល្ងងម៉ែរៀនបានតិចម៉ែក្រទើបមានកូនធ្លាក់ខ្លួនដល់ចំណុចនេះបើសិនជាម៉ែមានដូចគេម៉ែឆ្លាតដូចគេម៉ែរៀនសូត្របានច្រើនដូចគេភាគរយដែលអប់រំកូននៅជាកូនមិនល្អវាតិចណាស់យ៉ាងណាមិញបងប្អូនអើយមិនដឹងថាគាត់ពិបាកចិត្តក្រំគ្រាយ៉ាងណានោះទេជីវភាពក៏លំបាកកូនដែលបង្កើតដោយខ្លួនឯងផ្ទាល់ធ្វើកំហុសឲ្យគេជេរស្អប់ពេញផ្ទៃប្រទេសតើទឹកចិត្តគាត់បែដងគាត់ក្រំគ្រាយ៉ាងណាទៅតើអាចតម្រានលក់បានទេហើយពេលនេះគឺបងប្អូនជេរគាត់ទៀតតើឯណាទៅចិត្តមេត្តាករណានៅក្នុងនាមជាអ្នកកាន់ព្រះពុទ្ធសាសនានោះខ្ញុំនិយាយពីចិត្តខ្ញុំមួយគឺមិនដឹងថាបងប្អូនមានចិត្តបែបនោះឬក៏អត់ទេឧទាហរណ៍ថាខ្ញុំស្អប់នៅណាម្នាក់ឬក៏ខ្លាំងជាទីបំផុតតែនៅពេលដែលខ្ញុំឃើញបុគ្គលនោះជួបរឿងឬក៏ជួបបញ្ហាលំបាកវេទនាខ្ញុំក៏កើតចិត្តអាណិតបុគ្គលនោះវិញភ្លាមៗនេះហើយដែលហៅថាចិត្តមេត្តាករណានោះនេះគឺជាការលើកឡើងរបស់លោកវិជ្ជបណ្ឌិតហៀងរតនាដូច្នោះព័ត៌មាននេះមានប៉ុណ្្នឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like